បាទឥឡូវចេញអីវ៉ាន់ខេតទៀតហើយអានេះដុំយើងសាកពី USB មកមីមេនេះយើងដោតមកហើយអានេះវាមានច្រើនហើយវាចង់ដោតដុំ USB មួយទៀតក៏បានដែរដោតចេញពីនេះហើយនេះយើងមានដូចមានអីច្រើនចង់បានតែតាក់ទងបានមីមេហើយនេះហេពោះអគុយយើងដោតមកចេញហេពោះអគុយឲ្យមកស្អាតបងមីមេនេះហើយក៏យកចាក់ស៊ីម025មួយដែរក៏តាំងស៊ូកលេអ៊ុតសូហើយនឹងដាក់ភ្លើងពណ៌កាឈូកហើយនឹងគាត់យកខ្សែភ្លើង10ម៉ែត្រដែរហើយដុំ RGB មួយឈុតហើយនៅភ្លើង8ខ្សែចេញទៅខេត្តទៀតហើយអរគុណច្រើនមីមេតកោះរងមីមេនេះតកោះរងចង់កំងខ្ញុំឲ្យអាចកំងបានមីមេអីវ៉ាន់មានច្រើនចង់កំងអីក៏បានដែរមីមេគុជអីមានអីអានេះផលិតទឹកប្រទេសមីមេផលិតទឹកប្រទេសខ្ញុំនៅបិទតាមមានកពស់អានេះយើងផលិតទឹកខ្ញុំកំពុងរៀបអ៊ុតឡើងហើយមានទ្វារក៏ចង់មានដែរមីមេចកគុជផ្លេដង្ហើក៏មានដែរដង្ហើភ្លោះមីមេអានេះចកលឹកឈើនេះចកលឹកឈើមានបតង់សមានសំប្រាំងមានភ្លើង7ពណ៌មានស្តុបមានសំវ៉ាហើយមានកត្រកមានសំដៃមានចាក់កោនកែងចកស៊ូមយ៉ាន់សុំប្រាក់លេខអីមានទាំងអស់មីមេស៊ូកាឡេសំកម្ពុជាហើយនឹងបងនន់មីមេហើយនៅកបាំងផុកហើយនៅស្មាច់ចង់បានអាចចិត្តតងមកបានមីមេនឹងអរគុណច្រើនហើយកបាំងសមាព្រូហើយជា8ថ្ងៃទៀតចូលមីមេខ្ញុំយកមកច្រើនតាមសប្តាហ៍មកមីមេចង់បានអាចតាក់ទងមកខ្ញុំបានខ្ញុំតាក់ទងទៅក្រុមហ៊ុនហ្នឹងហើយជា8ថ្ងៃបានចូលមកដល់មីមេខ្ញុំបងមក30ដើមមីមេណាព្រូប៉ុនច្រើនមីមេហេងហេងបាទហើយមកម្ចាស់ទៀតគាត់យកភេទចកហាប់ឈើអឺ here we go. ស្អាតឲ្យទៅចឹងមែនចង់បានអាចតាក់ទងមកខ្ញុំបានអរគុណច្រើន។